Vậy bị tha con chụp bôn này mìnhได้คล้ายโกแต่คือก็โจจัดโกเหมือนเต้นให้โกเปือก็หอมวยนึงคือสโลดเหมือนเต้นกัดจิโกเมปูยอมหากัดใหญ่พิมพ์ได้ซาแต่กัดโกนชราให้จะให้ยังให้กัดสโลดน่ะจะให้บ้านยอมปะได้ไอ้โกนยอมดักกัดอย่างนั้นนะมูลหาได้บ้านยอมใหญ่จมูกโกกัดให้ใหญ่ได้ซาแต่กัดเมียนอายุจะนะเจียงยอมแต่ตีดให้กัดโกนชราเหมือนเต้นปันใต้เมื่อตกจัดหลกตาตัวใบโกสโลดปะปนหน้าอัตเตคือตามតាមចាហើយខ្លាចគោររឿងចឹងទៅកូនខ្ញុំទាញអត់ទាន់ចឹងណាហ្នឹងហើយលើកទី1ដែរដែលកូនជប៉ុនដើរកាន់ខ្សែគោខ្វៀលគោបែបយើងអ្នកនៅចកានៅស្រែចឹងទៅយាយរួមទៅប៉ាគេសប្បាយចិត្តមែនតែនប៉ាគេថាអូយដូចនៅកម្ពុជាមែនគេថាបើសិនជាគិតមកនៅកម្ពុជាមែនបានមកនៅស្រុកខ្មែរមែនណាគិតនឹងយកកូនគិតនឹងមកនៅដែរតែខ្ញុំថាដឹងតែគេមកចង់នៅដឹងអត់ចឹងណាប៉ុន្តែទោះបីជាយ៉ាងណាក៏ខ្ញុំតាំងនៅតែបង្រៀនឲ្យដឹងឲ្យស្គាល់ថានឹងគឺជាស្រុកស្រែរបស់កូនមួយផ្នែកដែរទោះបីជាកូនកើតនៅជប៉ុនប៉ុន្តែស្រុកកំណើតរបស់កូនស្រុកកំណើតរបស់ម៉ាក់កូនហើយសញ្ជាតិរបស់កូនក៏មានឈាមជ័រជាខ្មែរដែរអញ្ចឹងហើយគឺតែងតែបង្រៀននិងប្រាប់ពីរបៀបរបបការរស់នៅវប្បធម៌អរិយធម៌ប្រពៃណីរបស់យើងនឹងឲ្យកាត់បានដឹងបានស្គាល់បានឮពីតូចពីប៉ុណ្ណឹងទៅបើសិនជាយើងមិនបង្រៀនកាត់ទេពេលកាត់ធំឡើងពេលខ្លះគឺកាត់អត់ដឹងរឿងលក្ខណៈថានិយាយទៅគឺយើងត្រូវតែបង្រៀនក្មេងពីប៉ុណ្ណឹងទៅឲ្យដឹងឲ្យស្គាល់អញ្ចឹងទៅព្រោះគាត់ក៏មានឈាមជ័រជាខ្មែរពាក់កណ្ដាលហ្នឹងហើយអញ្ចឹងគាត់ថាមានអីម៉ាក់កូនចូលចិត្តរៀនចូលចិត្តដឹងចូលចិត្តឮអញ្ចឹងទៅជាពិសេសគឺជាមួយនឹងសัตว์នឹងតឹងម្ដង